សំណុំរឿងកាប់បំផ្លាញព្រៃឈើ2ហិកតានិងហុំរបងយកដី20ហិកតាក្នុងតំបន់ប្រើប្រាស់ច្រើនយ៉ាងត្រូវបានអัยការសាលាដំបងខេត្តកំពង់ឆ្នាំងកំពុងកោះហៅអាជ្ញាធរភូមិឃុំស្រុកមកសាកសួរ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាសំណុំរឿងកាប់បំផ្លាញព្រៃឈើ2ហិកតានិងហុំរបងយកដី20ហិកតាក្នុងតំបន់ប្រើប្រាស់ច្រើនយ៉ាងនៅចំណុច55ស្ថិតក្នុងភូមិចំបក់ខ្ពស់ឃុំស្វាយរំពាស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងត្រូវបានតំណាងអัยការសាលាដំបងខេត្តកំពង់ឆ្នាំងកំពុងកោះហៅអាជ្ញាធរភូមិឃុំស្រុកមកសាកសួរបន្តនេះបើតាមការបញ្ជាក់ពីលោកយ៉ែមលក្ខណាអភិបាលស្រុកកំពង់លែងនៅព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2024នេះលោកយ៉ែមលក្ខណាបានបន្តថាក្នុងរយៈពេលប៉ុន្មានថ្ងៃនេះតំណាងអัยការអមសាលាដំបងខេត្តកំពង់ឆ្នាំងកំពុងយកចិត្តទុកដាក់បន្តនីតិវិធីយ៉ាងខ្លាំងពាក់ព័ន្ធសំណុំរឿងជនសង្ស័យចូលទន្ទ្រានកាប់បំផ្លាញព្រៃឈើអស់ចំនួន2ហិកតានិងហ៊ុំព័ទ្ធយកដីក្នុងតំបន់ប្រើប្រាស់ច្រើនយ៉ាងភ្នំនាងកងរៃនិងភ្នំទួលមាសដែលគ្រប់គ្រងដោយក្រសួងបរិស្ថានចំណែកអាជ្ញាធរស្រុកឃុំនិងភូមិវិញនឹងត្រូវចូលមកបំភ្លឺក្នុងថ្ងៃនេះនិងថ្ងៃស្អែកព្រោះទីតាំងដែលជនសង្ស័យប្រព្រឹត្តបទល្មើសនោះតំណាងអัยការបានទៅឃើញផ្ទាល់ហើយគួរបញ្ជាក់ថានៅក្នុងស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងមានករណីជនសង្ស័យជាច្រើនរូបបាននឹងកំពុងប្រព្រឹត្តបទល្មើសជាបន្តបន្ទាប់មានទាំងការឈូសឆាយបំផ្លាញព្រៃឈើធំៗក្នុងតំបន់ប្រើប្រាស់ច្រើនយ៉ាងភ្នំកងរៃនិងភ្នំទួលមាសចុះបំផ្លាញព្រៃលិចទឹកយកដីក្នុងតំបន់3ចុះបំផ្លាញព្រៃលិចទឹកក្នុងតំបន់2យកដីក្នុងពេលស្រុកកំពង់លែងត្រូវបានប្រមុខរាជរដ្ឋាភិបាលបាននឹងកំពុងឲ្យពន្យារការចុះបញ្ជីដីធ្លីលក្ខណៈប្រព័ន្ធផងដែរករណីសំណុំរឿងកាប់បំផ្លាញព្រៃឈើ២ហិកតានិងធ្វើរបងប៉ាត់យកដីព្រៃអស់ជិត20ហិកតានេះតំណាងអัยការបានស្គាល់ជនសង្ស័យដែលបានប្រព្រឹត្តទង្វើល្មើសនេះហើយបានស្គាល់ទាំងទីតាំងរស់នៅពិតប្រាកដនិងបានកោះហៅមកសាកសួរមួយលើករួចហើយប្រជាពលរដ្ឋក្នុងស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងកំពុងរង់ចាំមើលនីតិវិធីរបស់តំណាងអัยការសាលាដំបងខេត្តកំពង់ឆ្នាំងអាចចាត់ការទៅលើជនសង្ស័យនោះបានឬអត់ឬមួយជនសង្ស័យរូបនោះអាចរួចខ្លួនពីសំណាញ់ច្បាប់ព្រោះសំណុំរឿងនេះខាងមន្ទីរបរិស្ថានខេត្តកំពង់ឆ្នាំងបានបង្ហាញពីកំហុសរបស់ជនសង្ស័យហើយ The best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ